កុមារាធឿនបុរីត្រូវបានមហាជនជាច្រើនបានដាក់រហស្សនាមថាជាលោកកែវសារ៉ាត់ទី2ក៏ព្រោះតែទឹកដមសម្លេងរបស់កុមារវ័យអាយុ11ឆ្នាំនេះពិតជាពិរោះរណ្ដំបន្ទាប់ពីបានបង្ហាញនូវសមត្ថភាពជាច្រើនតាមការបង្ហើសម្លេងតាមរយៈបណ្ដាញសង្គម Facebook បានធ្វើឲ្យប្អូនប្រុសមានឱកាសចូលរួមក្នុងកម្មវិធីតន្ត្រីមួយចំនួនផងដែរកាលពីថ្ងៃទី20ខែកញ្ញាកន្លងទៅនេះនៅក្នុងវីដេអូមួយតាមរយៈបណ្ដាញសង្គមកុមារាធឿនបូរីមានឱកាសបានច្រៀងឆ្លងឆ្លើយជាមួយនឹងតារាចម្រៀងល្បីរបស់ផលិតកម្មថោនគឺកញ្ញាមាសសុកសភាដែលបទចម្រៀងមានចំណងជើងថាធាតទឹកធាតភ្លើងបើទោះបីជាក្មេងពិតមែនប៉ុន្តែបទចម្រៀងដែលបកស្រាយរួមជាមួយតារាចម្រៀងស្រីនេះបានឆក់យកអារម្មណ៍របស់អ្នកទស្សនាជាច្រើនគូជម្រាបដែលថានៅក្នុងវីដេអូនេះមិនត្រឹមតែមានកញ្ញាមីសុកសុភានិងកុមារាធឿនបូរីនោះទេតែក៏មានលោកករណាពេជ្រផងដែរអ្នកទាំងពីរកំពុងតែស្ថិតនឹងកន្លែងថតនៃកម្មវិធីតែមួយហើយនេះគឺជាចំណល់ថាតើកុមារាធឿនបូរីនឹងត្រៀមចូលប្រតិកម្មថោនដែរឬយ៉ាងណាដៃជើងដៃនឹងត្រជាងឥតអំប្រមាបាកិនតាំងបួនហារាគេទីថាធៀបភ្លើដៃនឹងត្រជាងឥតអំប្រមាបាកិនតាំងបួនហារាគេទីថាធៀបភ្លើអីអគ្រូនេះហ៊ានចាប់ដៃជើងមកតាមរកគ្រឿងធ្វើមុខរឹងដូចដាល់ធៀបយើងត្រូវគ្នាពេងធៀបលើងនឹងដែរធៀបនឹងបែកគ្នាទេអត់ដែរអូនជើងបត់ឲ្យកែសម្រាប់ព្រោះអឺដាក់មកខៅខៅឯដានអីអឺនឹងខៅអឺខៅដានក្នុងចិត្តមកទៅណាជាមួយពេលនិភានអូលើឡើង 5K 5K ជួយឡាជួយសែទៀតបាទប្អូននឹងជើងបត់ខៅដានក្នុងចិត្តបាទនឹងអាយដលស្រឡាញ់អាយដលស្រឡាញ់តាតា1 2 3ព្រោះសៀងរេយុំលវលវគិតលោក្រៃដងដាលគ្រប់ណាវិស័យរាល់ថ្ងៃយើងបានសប្បាយ